គេម្នាក់នោះកំពុងស្ដាយក្រោយដែលចាក់ចេញពីយើងទៅ OK អ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជាបៀដែលខ្ញុំបានធ្វើការដោះរួចរាល់ហើយអញ្ចឹងណាពួកអីយើងមកមើលតកតជាមួយនឹង relationship របស់អ្នកទាំងអស់គ្នាពួកអីតាមជើងលេខទៅមើលបៀប្រាប់ថាគេម្នាក់នោះដែលអ្នកទាំងអស់គ្នាកំពុងគិតហ្នឹងឥឡូវហ្នឹងគេកំពុងតែស្ដាយក្រោយខ្លាំងដែលពីមុនមកធ្វើអត់ល្អដាក់អ្នកទាំងអស់គ្នាអញ្ចឹងណាពួកអីពីមុនមកជើងលេខហ្នឹងគឺគេបោកអ្នកទាំងអស់គ្នាហ្មងគេធ្វើបាបចិត្តអ្នកទាំងអស់គ្នាគេលួចលាក់មានអ្នកថ្មីធ្វើក្បត់ចិត្តអ្នកទាំងអស់គ្នាច្រើនដងដែរអញ្ចឹងទាំងដែលពេលខ្លះអ្នកទាំងអស់គ្នាដឹងអ្នកទាំងអស់គ្នាចាប់បានហើយក៏ឲ្យអភ័យគាត់ឬក៏អីអញ្ចឹងតែចុងក្រោយគាត់នៅតែធ្វើបន្តទៀតរហូតដល់អ្នកទាំងអស់គ្នាធំអត់បានអីចឹងណាឥឡូវហ្នឹងគាត់កំពុងតែចាប់ផ្ដើមភ្ញាក់រលឹកឡើងមកវិញម្ដងម្ដងលក្ខណៈថាចាប់ផ្ដើមស្ដាយក្រោយព្រោះក្រោយៗមកគាត់និយាយទៅក៏គាត់មិនល្អណាស់ណាដែរលក្ខណៈថា energy គាត់បន្ទាប់ពីបែកពីយើងមកជួបអ្នកថ្មីឬក៏ទៅ relate ទៅ in relationship ជាមួយអ្នកផ្សេងឬក៏អីចឹងគេធ្វើបាបគាត់ដូចគ្នាអញ្ចឹងនិយាយទៅគាត់ធ្វើបាបយើងប៉ុណ្ណាគាត់ជួបជាងយើង10ដងឥឡូវហ្នឹង energy កំពុងតែពិបាកចិត្ត feeling down ឬក៏អីចឹងណាហើយមួយទៀតហ្នឹងគឺ the day justice មកហ្នឹងគឺយុត្តិធម៌មានពិតហ្មងវាប្រាប់ថាឥឡូវហ្នឹងដល់ពេលជួបបញ្ហាដូចយើងឬក៏គេធ្វើការបាបគាត់ដោយការគាត់ធ្វើបាបយើងចឹងចាប់តាមស្ដាយក្រោយនឹកថាពីមុនមិនគួរណាធ្វើបាបយើងប្រើពាក្យសម្ដីអត់ល្អឬក៏នៅសុកសុកលក្ខណៈថាជាយមហរឿងយើងដែលយើងអត់បានខុសឬក៏អត់ហេតុអត់ហេតុផលអញ្ចឹងណាឥឡូវហ្នឹងគាត់ចាប់ផ្ដើមស្គាល់នឹងអារសជាតិហ្នឹងហើយគាត់ចាប់ផ្ដើមនឹកស្ដាយយាយថាពីមុនយើងមិនមិនចឹងអឺមើលទៅគាត់ហៅពីណាគេដែលល្អជាងយើងអត់បានអញ្ចឹងណាបានគាត់ចាប់ផ្ដើមនឹកចាប់ផ្ដើមស្ដាយក្រោយថាមិនគួរណាតាម energy ហ្នឹងឥឡូវអឺ the moon គាត់មាន feeling ស្ដាយក្រោយហើយចង់ត្រឡប់មករកយើងវិញដល់ពេលគាត់មានបញ្ហាក៏អត់សមប្រកបឬក៏អីចឹងចាប់ផ្ដើមបែរក្រោយឯងងាកមើលមនោសញ្ចេតនាងាកមើលពីមុនថាអឺពីមុនទៅយើងល្អដាក់គាត់យើង take care ឬក៏យើងនេះនោះអីចឹងណា ten of one ឥឡូវហ្នឹង energy គឺធ្ងន់ធ្ងន់ខ្លាំងហ្មងចង់ត្រឡប់មកវិញក៏អត់ហ៊ានដែរព្រោះការបែកហ្នឹងគាត់ធ្វើអត់ល្អហើយបែកអត់សូវល្អមួយគ្នាទៀតវាមានបញ្ហាអញ្ចឹងណាដល់អញ្ចឹងបានតែធ្វើលួចមើលតាមដានឬក៏អីចឹងហើយពិសេសព្រោះគាត់ឃើញថា energy អ្នកទាំងអស់គ្នាឥឡូវហ្នឹងណាឡើងខ្លាំងលក្ខណៈឡើងដែលគាត់អត់ហ៊ានឈោងនឹងយើងណាព្រោះយើងរៀងផ្លាស់ប្ដូរត្រឡប់មកស្រឡាញ់ខ្លួនឯងហើយយើងបាត់រៀងផ្លាស់ប្ដូរខ្លួនឯងដែរហ្នឹងណាពេលបែកពីគាត់ទៅនេះលក្ខណៈថាយើងព្យាយាមបំភ្លេចអីដែលអត់ល្អឬក៏បំភ្លេចអាក្តីស្រឡាញ់ដែលយើងធ្លាប់ឲ្យគាត់ហ្នឹងហើយយើងព្យាយាមដកយកមកស្រឡាញ់ខ្លួនឯងវិញដល់ពេលយើង take care ខ្លួនឯងវិញណឃើញអត់អឺគេចាប់ផ្ដើមស្រឡាញ់គេចាប់ផ្ដើមនឹកឃើញគេ